OK បងពាក់ព័ន្ធទៅនឹងប្រាក់ខែប្រាក់ខែយើងចូលដំបូងក្នុងន័យខែសាកល្បងគឺគេឲ្យយើង206ផុតពីសាកល្បងទៅឡើងទៅ208តាមគោលការណ៍ក្រសួងជាទូទៅប្រាក់ខែគោលគឺ206ឬក៏208 206ហ្នឹងក្នុងន័យសាកល្បងផុតសាកល្បង2ខែគឺ208ឥឡូវខ្ញុំគិតប្រាក់ខែ206ក្នុងន័យសាកល្បងសិនអឺសរុបណាជាទូទៅបងប្រាក់ខែតាក់តងបានតិចឬច្រើនគឺអាស្រ័យទៅលើការថែមម៉ោងដែរបើសិនជាថែមម៉ោងបានច្រើនគឺច្រើនថែមម៉ោងតិចគឺបានតិចនៅនេះដូចខ្ញុំនិយាយចឹងគឺថែមម៉ោងរាល់ថ្ងៃមួយថ្ងៃអឺ4ម៉ោងពីច័ន្ទដល់សុក្រចឹងក្នុងមួយខែយើងអាចថែមបាន88ម៉ោងនេះណាខ្ញុំគិត88ម៉ោងឥឡូវយើងមកមើលសិនយើងយក206ចែកនឹង26វាស្មើនឹងមួយថ្ងៃ7រៀលជាងហើយ7រៀលជាងហ្នឹងចែកនឹង8វាឃើញ1ម៉ោងបាន99សេនអញ្ចឹងយក0.99ហ្នឹងទៅគុណនឹង1.5ស្មើ1ម៉ោង1រៀល48អញ្ចឹង1រៀល48ហ្នឹងក្នុងមួយថ្ងៃយើងថែម4ម៉ោងយើងយក1រៀល48ហ្នឹងទៅគុណនឹង4ម៉ោងតែនេះខ្ញុំគិតសរុប88ម៉ោងបណ្ដោយអឺ22ថ្ងៃ22ថ្ងៃហ្នឹងវា88ម៉ោងគិតមកវាឃើញ130ដុល្លារនឹងលុយថែមម៉ោងសុទ្ធគឺ130អញ្ចឹងយើងយក130បូកនឹងលុយបាយ22ដុល្លារបូកនឹងប្រាក់ខែគោលយើងហើយបូកនឹងលុយអឺធ្វើតាណាបូកនឹងលុយព្រីមលុយធ្វើតាណា10ដុល្លារលុយព្រីម15ដុល្លារអញ្ចឹងវាស្មើនឹង383ដុល្លារបន្ទាប់មកនៅក្នុង26ថ្ងៃហ្នឹងក្នុងមួយខែពេញយើងធ្វើអាទិត្យ3ថ្ងៃនៅនេះគឺធ្វើអឺមួយខែគឺធ្វើតែអាទិត្យ3ថ្ងៃទេទោះបីជាមានបុណ្យមានអីក៏ដោយគឺនិយាយរួមទៅគឺថ្ងៃគុណគឺធ្វើ3ថ្ងៃអញ្ចឹងយើងយកអឺ7រៀលជាងក្នុងមួយថ្ងៃហ្នឹងគុណនឹង2មកវាបាន15.84សេនបន្ទាប់មកយក15.84សេនហ្នឹងទៅគុណនឹង3ចំនួនអាទិត្យដែលយើងធ្វើ3ថ្ងៃវាស្មើនឹង47.52សេនបន្ទាប់មកយើងយកលុយហ្នឹងគឺសរុបអាហ្នឹងសរុបគឺប្រហែលប្រហែលអឺ383បូកនឹង47.52សរុបរួមអាចនឹងបានខ្ទង់430អាហ្នឹងគឺប្រហែលបងខ្ញុំអត់ច្បាស់ថា100%គឺប៉ុណ្្នឹងទេដូចខ្ញុំនិយាយពីដើមអញ្ចឹងគឺអាស្រ័យទៅលើការថែមម៉ោងបើសិនជាបងថែមម៉ោងបានតិចគឺតិចថែមម៉ោងបានច្រើនគឺច្រើនគឺប៉ុណ្្នឹងឯងបង។